ូរស័ព្ទ FM 99.5 99.5 ផ្សាយពីរាជធានីភ្នំពេញ 99.5 ជាគ្រួសាររបស់លោកអ្នកកុមារតូចតូចក្មេងជំទង់ជំទង់កំពុងមិនត្រូវបានទទួលការយកចិត្តទុកដាក់ការមើលថែឲ្យបានដិតដល់ពីលោកឪពុកអ្នកម្ដាយដោយសារតែការមមាញឹកជាច្រើនតើវានឹងនាំមកនៅផលប៉ះពាល់វិបត្តិនិងវិបដិសារីអ្វីខ្លះចាសូមចូលរួមជាមួយកម្មវិធីសុខភាពកូនយើងដែលមានផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃអង្គារវេលាម៉ោង12ដល់ម៉ោង1រសៀលគ្រួសារ FM ជាគ្រួសាររបស់លោកអ្នកកម្មវិធីសុខភាពកូនយើងចង់ឲ្យប្រិយមិត្តអ្នកស្ដាប់យល់ដឹងអំពីសិទ្ធិកុមារនិងការការពារកុមារដើម្បីឲ្យពួកគេរស់នៅប្រកបដោយសុខភាពនិងអនាគតល្អកូនកូនគឺជាទ្រព្យដ៏មានតម្លៃសម្រាប់គ្រួសារនិងសង្គមជាតិកម្មវិធីសុខភាពកូនយើងសូមស្វាគមន៍សូមគោរពនិងសូមជម្រាបសួរទៅកាន់ប្រិមត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតចូលមកកាន់កម្មវិធីសុខភាពកូនយើងចាដែលកម្មវិធីនេះតែងតែបម្រើជូនប្រិមត្តអ្នកស្ដាប់រៀងរាល់ថ្ងៃអង្គារចារយៈពេល1ម៉ោងគឺចាប់ពីម៉ោង12រហូតដល់ម៉ោង1រសៀលចាហើយស្មានទេបើកលេចទៅមើលបងប្អូនដែលបម្រើកិច្ចការងារនៅតាមអង្គការស្ថាប័នលោកក៏បានឈប់សម្រាកដើម្បីទទួលទានអាហារពេលចាថ្ងៃត្រង់នេះហើយសម្រាប់លោកយាយលោកតាលោកអ៊ំចាដែលនៅតាមស្រុកស្រែចំការវិញចាលោកខ្លះក៏គាត់បានពិសារអាហារចាតាំងពីម៉ោង11ជាងឬក៏11ចាឬក៏ស្មានទេក៏គាត់អាចនឹងឈប់សម្រាកជួបជុំជាមួយនឹងក្រុមគ្រួសារចាសម្រានលេងជាមួយនឹងកូនចៅដែរចាហើយនាងខ្ញុំម៉ាលីក៏សូមគោរពជំរាបសួរចាទៅកាន់ពុកម៉ែទាំងអស់ចាហើយជាពិសេសសូមជំរាបសួរទៅកាន់ប្រិមិត្តដែលកំពុងតាមដានស្ដាប់ជាមួយនឹងវិទ្យុគ្រួសារ FM 99.5 និង FM 99.8 ដែលយើងកំពុងផ្សាយបន្តទៅខាងខេត្តកំពង់ធំចាក៏មិនភ្លេចជំរាបសួរទៅកាន់ប្រិមិត្តដែលចូលទស្សនានិងតាមដានស្ដាប់ជាមួយនឹង Facebook Live របស់វិទ្យុគ្រួសារ FM 99.5 ផងដែរចាសសម្រាប់កម្មវិធីសុខភាពកូនយើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ក៏តែងតែមានវត្តមានភ្ញៀវកិត្តិយសដែលលោកបានចំណាយពេលដ៏មានតម្លៃដើម្បីនឹងអញ្ជើញចូលរួមបកស្រាយចាសជាមួយនឹងប្រធានបទថ្មីថ្មីផងដែរចាសដោយឡែកនៅក្នុងថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2018នេះយើងបានលើកនៅប្រធានបទថ្មីមួយទៀតនិយាយអំពីការរក្សាសុខភាពកុមារពីអំពើហង្សាចាអញ្ចឹងថាតើកុមារទទួលរងនៅអំពើហង្សាអ្វីខ្លះសម្រាប់ពួកគាត់
ចាតើលោកពូអ្នកមីងចាប្រិមិត្តដែលជាអាណាព្យាបាលលោកឪពុកអ្នកម្ដាយចាបានយកចិត្តទុកដាក់នឹងការពារថែរក្សាពួកគាត់យ៉ាងណាខ្លះចាកុំភ្លេចចូលរួមតាមដានស្ដាប់ហើយក៏កុំភ្លេចអញ្ជើញចាចូលរួមជាមួយនឹងកម្មវិធីរបស់យើងផងដែរចាយើងមានវត្តមានភ្ញៀវកិត្តិយសគឺអ្នកស្រីផនផលការអញ្ជើញមកពីអង្គការទស្សនពិភពលោកអន្តរជាតិកម្ពុជាចាដែលលោកស្រីបានអញ្ជើញចូលរួមនៅក្នុងពេលរសៀលនេះចាហើយសម្រាប់គោបំណងនៅក្នុងកម្មវិធីសុវត្ថិភាពកូនយើងគឺដើម្បីលើកកម្ពស់ដល់ការយល់ដឹងពីសិទ្ធិរបស់កុមារចាជួយទប់ស្កាត់ពីបញ្ហានានាដែលកុមារប្រឈមនឹងគ្រោះថ្នាក់ជាពិសេសហ្នឹងគឺចង់ជួយទៅដល់លោកឪពុកអ្នកម្ដាយអាណាព្យាបាលរបស់កុមារគ្រប់រូបដើម្បីចិញ្ចឹមបីបាច់ថែរក្សាពួកគាត់ប្រកបដោយសេចក្តីស្រឡាញ់ភាពស្មោះត្រង់ក្តីអាណិតអាសូរដើម្បីឲ្យពួកគាត់មានសុវត្ថិភាពទាំងផ្លូវកាយនិងផ្លូវចិត្តហើយនៅពេលដែលគាត់ធំឡើងចាមានពេញដោយសក្តានុពលចាដូច្នេះកុំឲ្យប្រិមិត្តខាតពេលយូរក៏សូមអនុញ្ញាតជំរាបសួរចានឹងជួបជាមួយនឹងវត្តមានភ្ញៀវកិត្តិយសរបស់យើងនៅពេលរសៀលនេះតែម្ដងចាព្រោះថាគាត់បានអញ្ជើញចូលរួមហើយសូមជំរាបសួរចាសូមជំរាបសួរចាសុខទុក្ខយ៉ាងណាដែរអ្នកគ្រូនៅក្នុងរសៀលនេះចាអរគុណលោកស្រីពិធីការនីនាងខ្ញុំសុខសប្បាយជាធម្មតាសុខសប្បាយធម្មតាទេហើយបានចូលរួមជាលើកទីប្រមាណដែរនៅក្នុងការដែលផ្សាយពីវិសុគ្រួសាររបស់យើងចាតាមដែលចាំមិនខុសដូចជាលើកនេះលើកទី3ហើយលើកទី3ហើយចានៅក្នុងកម្មវិធីសុវត្ថិភាពកូនយើងតែម្ដងចាចាចាអរគុណហើយស្មាននេះបានពិសាហាហើយនៅនៅទេអត់តន់ទេចាដូចខ្ញុំដែរកុំអោយច្នៃគ្នាចាទុកពេលឲ្យប្រិមិត្តគាត់បានពិសាបណ្ដាគាត់អាចស្ដាប់វិទ្យុគ្រួសារបណ្ដាដែរចាអរគុណហើយជាដំបូងខ្ញុំសូមមុននឹងយើងចាប់ផ្ដើមនៃកម្មវិធីនេះចាសូមឲ្យអ្នកគ្រូបានណែនាំខ្លួនចាបន្ថែមទៀតចែកជូនទៅកាន់ប្រិមិត្តដែលលោកកំពុងតាមដានស្ដាប់ជាមួយនឹងកម្មវិធីរបស់យើងរយៈពេល1ម៉ោងនេះចាចាអរគុណសូមជម្រាបសួរប្រិមិត្តក៏ដូចជាមិត្តកំពុងតែស្ដាប់ទៅកម្មវិធីសុវត្ថិភាពកូនយើងនៃវិសុគ្រូសាថ្ងៃនេះនាងខ្ញុំផនផលការជាមន្ត្រីបញ្ចេកទេសផ្នែកសុវត្ថិភាពកុមាររបស់អង្គការទស្សនពិភពលោកអន្តរជាតិប្រចាំកម្ពុជាចានឹងធ្វើជាវាគ្មិននៅក្នុងការបកស្រាយទៅលើប្រធានបទរបស់យើងហើយនាងខ្ញុំក៏អាចសូមជម្រាបអំពីប្រវត្តិនៃការសិក្សាយ៉ាងសង្ខេបទៅដល់មិត្តអ្នកស្ដាប់ផងដែរចានាងខ្ញុំជានិស្សិតបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកច្បាប់ពីសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចក៏នឹងបញ្ចប់ថ្នាក់បញ្ញាបត្រផ្នែកអក្សរសាស្ត្រអង់គ្លេសនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាហើយក៏ធ្លាប់ជាជ័យលិភីមេដាយប្រាក់ទូទាំងប្រទេសកម្ពុជាទៅលើផ្នែកសវនាការប្រឌិតផងដែរហើយនៅមានបទពិសោធន៍ផ្សេងទៀតដែលនឹងមិនអាចមានពេលរៀបរាប់ចា៎ចា៎អរគុណច្រើនអ្នកគ្រូដែលបានចំណាយពេលវេលា1ម៉ោងក្នុងការជួយមកកាន់កម្មវិធីសុវត្ថិភាពកូនយើងចា៎អរគុណច្រើនចា៎ដូច្នេះប្រិមត្តបានស្គាល់និងជ្រាបកាន់តែច្បាស់ហើយជាមួយនឹងវត្តមានភ្ញៀវកិត្តិយសរបស់យើងនៅក្នុងរសៀលនេះចា៎ហើយបើសិនជាប្រិមត្តពុកម៉ែបងប្អូនតាមដានស្ដាប់មានចម្ងល់មានសំណួរពាក់ព័ន្ធជាមួយនឹងប្រធានបទនៅក្នុងរសៀលនេះក៏កុំភ្លេចចាត្រៀមប្រព័ន្ធទូរស័ព្ទរបស់យើងមាន3ប្រព័ន្ធមុននឹងជំរាបជូននៅប្រព័ន្ធទូរស័ព្ទចា៎នាងខ្ញុំក៏សូមអនុញ្ញាតជំរាបសួរទៅកាន់អ្នកគ្រូផនផលការជាមុនចាទេមានដែលនាងខ្ញុំបានត្រៀមខ្លួននៅក្នុងការសួរទៅកាន់អ្នកគ្រូដែរចាចង់ដឹងថាអ្វីទៅជាអំពើហិង្សាលើកុមារហើយតើវាមានប្រមាណទម្រង់ដែរចាត្រង់ចំណុចហ្នឹងអរគុណ
តាក់ទងជាមួយនឹងអំពើហឹង្សាទៅលើគ្រួសារអូសុំទោសអំពើហឹង្សាក៏ដូចជាថាតើមានប្រមាណទម្រង់នេះនេះខ្ញុំសូមជម្រាបថាសម្រាប់អង្គការទស្សនភពលោកកម្ពុជាក្រុមបច្ចេកទេសយើងបានសិក្សាឡើងវិញហើយយើងបានធ្វើបច្ចុប្បន្នភាពទៅលើអំពើហឹង្សានោះហើយយើងរកឃើញថាវាមានចំនួនរហូតដល់5ទម្រង់ចា៎ហើយទម្រង់នោះមានដូចជាទី1តាក់ទងជាមួយនឹងអំពើហឹង្សាផ្លូវកាយអំពើហឹង្សាផ្លូវភេទហើយអំពើហឹង្សាផ្លូវចិត្តការកេងប្រវ័ញ្ចនិងការមិនអើពើឬការមិនយកចិត្តទុកដាក់នេះខ្ញុំផ្ដល់ជានិយមន័យខ្លីជូនទៅដល់ឪពុកម្ដាយក៏ដូចជាកុមាររបស់យើងផងដែរដោយសារតែថ្ងៃនេះប្រធានបទរបស់យើងគឺតកតងជាមួយនឹងការរក្សាសុខភាពកុមារពីអំពើហឹង្សាចា៎ជាគោជាទូទៅយើងសង្កេតឃើញថាប្រជាពលរដ្ឋយើងក៏ដូចជាកុមារឬក៏យុវជនតែងតែយល់ច្រឡំថានៅពេលដែលឮពាក្យថាអំពើហឹង្សាក៏តែងតែគិតថាតែលើរាងកាយទេតែជាការពិតអំពើហឹង្សាមិនមែនតែលើរាងកាយទេវាមានតែលើផ្លូវភេទមានតែលើផ្លូវចិត្តការកេងប្រវ័ញ្ចនិងការមិនអើពើដូចខ្ញុំរៀបរាប់ខាងដើមអញ្ចឹងនៅពេលដែលយើងនិយាយអំពីហឹង្សាលើផ្លូវកាយគឺតាក់ទងជាមួយនឹងការដែលហឹង្សាដោយចេតនាដែលប្រព្រឹត្តដែលទៅលើអ្នកដតីដែលនោះអាចជាកុមារតែជាជនរងគ្រោះអាចជាកុមារឬក៏ជាមនុស្សធំចា៎ហើយអ្នកប្រព្រឹត្តក៏អាចជាកុមារនិងជាមនុស្សធំដូចគ្នាចា៎ដែលអាចមានដូចជាការទះកំភ្លៀងច្រានដាល់ទាត់ធាក់ឬក៏ការច្បាច់កធ្វើឲ្យលង់ទឹកអីជាដើមចា៎តាក់ទងជាមួយនឹងហឹង្សាផ្លូវភេទយើងកំណត់ថាជាហឹង្សាលើផ្លូវភេទរាប់បញ្ចូលគ្រប់ទម្រង់នៃការរំលោភបំពានផ្លូវភេទដែលយើងចែកជា3ទៀតតកតងជាមួយនឹងការប៉ះពាល់ផ្នែកឯកជនរបស់កុមារដែលភាសាឯកទេសដែលយើងហៅថាបាត់ប្រទូកេចាការប៉ុនប៉ងរំលោភសិទ្ធិសន្តិវៈនិងការរំលោភសិទ្ធិសន្តិវៈតកតងជាមួយផ្លូវចិត្តជាការដែលទម្រង់នៃការប្រាប់ពាក្យសម្ដីមួយដងឬច្រើនដងដោយមិនសមរម្យទៅលើកុមារដែលប៉ះពាល់ទៅដល់ការអភិវឌ្ឍនឹងការបង្កអន្តរាយដល់សុខភាពផ្លូវចិត្តរបស់កុមារចា៎លើពីនេះទៅទៀតការកេងប្រវ័ញ្ចមានន័យថាមនុស្សធំឬក៏អ្នកដតីនឹងគឺគាត់ប្រើប្រាស់កុមារដើម្បីជាប្រយោជន៍អ្វីមួយដល់គាត់អាចប្រយោជន៍ជាថវិកាចា៎តែជាទូទៅការកេងប្រវ័ញ្ចគឺទទួលបាននូវអត្ថប្រយោជន៍ជាថវិកាត្រឡប់មកវិញចា៎ហើយយើងឃើញថាការកេងប្រវ័ញ្ចមានជាការកេងប្រវ័ញ្ចផ្នែកផ្លូវភេទតកតងជាមួយនឹងផ្លូវសេដ្ឋកិច្ចដូចជាពលកម្មកុមារជាដើមហើយទម្រង់និងទម្រង់នៃការកេងប្រវ័ញ្ចផ្សេងទៀតដូចជាការកេងប្រវ័ញ្ចតាមប្រព័ន្ធបញ្ចេញវិជាឧទាហរណ៍ Facebook ឬក៏ប្រព័ន្ធផ្សេងទៀតដែលតកតងជាមួយនឹងបញ្ចេញវិជាចា៎តកតងជាមួយនឹងចំណុចចុងក្រោយឬក៏ទម្រង់ហ ংস ាចុងក្រោយគឺតកតងជាមួយនឹងការមិនអើពើឬការមិនយកចិត្តទុកដាក់សម្រាប់អង្គការទស្សនភពលោកអន្តរជាតិយើងកំណត់នៅចំណុចនៃការវាស់វែងថាចាត់ទុកជាការមិនអើពើនៅពេលដែលមនុស្សធំដែលជាឪពុកម្ដាយអ្នកអាណាព្យាបាលឬអ្នកមើលថែទាំកុមារមានលទ្ធភាពក្នុងការផ្គត់ផ្គង់កុមារក៏ប៉ុន្តែគាត់មិនផ្គត់ផ្គង់ចា៎នេះចាត់ទុកថាជាការមិនអើពើចា៎ហើយលើកបន្តទៅទៀតខ្ញុំក៏សូមលើកយកនៅរៀបឡើងមួយដែលតកតងជាមួយនឹងអំពើហ ংস ានោះផងដែរដែលយើងដកស្រង់ចេញពីsurvey មួយរបស់Cambodian Violence Against Children Survey ឆ្នាំ2013ចាដែលរបស់ខាងអង្គការ UNICEF គឺគាត់បានរកឃើញថា
កុមារជាង 75% មានបទពិសោធន៍ទទួលរងអំពើហិង្សាទម្រង់ដូចជាផ្លូវកាយផ្លូវចិត្តឬផ្លូវភេទយ៉ាងហោចណាស់ម្ដងមុនពួកគេអាយុ18ឆ្នាំហើយ 50% ធ្លាប់ទទួលរងអំពើហិង្សាផ្លូវកាយហើយ 25% ទទួលរងអំពើហិង្សាផ្លូវចិត្តនិង 5% ទទួលហិង្សាផ្លូវភេទចា៎ចាអរគុណចាដែលអ្នកគ្រូបានជួយពន្យល់នឹងជំរាបអំពីអត្តន័យចាតេតងទម្រងទាំង5ចាពីការរំលោភបំពានចាការចាទម្រងនៃការប្រើប្រាស់អំពើហិង្សាចាទៅលើកុមារចាអរគុណច្រើនដូច្នេះប្រិមិត្តអាចនឹងចូលរួមតាមដានស្ដាប់ហើយក៏អាចនឹងអញ្ជើញចូលរួមជាមួយនឹងប្រព័ន្ធទូរស័ព្ទរបស់យើងមាន3ប្រព័ន្ធចាប្រិមិត្តអាចអញ្ជើញខលមកប្រព័ន្ធមួយណាក៏បានចាគឺមាន012 9990 18ប្រព័ន្ធ Smart 087 9990 18និងមួយប្រព័ន្ធចុងក្រោយគឺប្រព័ន្ធ Medphone 097 5990 18កូនតូចតូចជាទំពាំងស្នងឫស្សីហើយក៏ជាចំណងដៃនៃអាពាហ៍ពិពាហ៍ជាព្រះពរដែលមកពីព្រះជាម្ចាស់តើកូនកូនគួរតែទទួលបានសិទ្ធិការការពារក្តីស្រឡាញ់និងការយកចិត្តទុកដាក់ពីក្រុមគ្រួសារនិងសង្គមជាតិបែបណាខ្លះចាសូមចូលរួមជាមួយកម្មវិធីសវត្ថភាពកូនយើងដែលមានផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃអង្គារវេលាម៉ោង12ដល់ម៉ោង1រសៀលសូមចូលរួមជាមួយគ្នាគាំពារកុមារតាមរយៈគ្រួសារ FM 99.5ចាប្រិមិត្តកំពុងតាមដានស្ដាប់ជាមួយនឹងកម្មវិធីសុវត្ថិភាពកូនយើងចាដែលយើងកំពុងផ្សាយផ្ទាល់នៅក្នុងរសៀលនេះជាមួយនឹងប្រធានបទការរក្សាសុវត្ថិភាពកុមារពីអំពើហិង្សាដែលមានវត្តមានភ្ញៀវកិត្តិយសគឺអ្នកស្រីផុនផលការចាអញ្ជើញមកពីអង្គការទស្សនៈពិភពលោកចាដែលបានអញ្ជើញចូលរួមនៅក្នុងរសៀលនេះចាហើយអ្នកគ្រូក៏បានជួយជម្រាបនិងពន្យល់តើតងអំពីថាតើអ្វីទៅជាអំពើហិង្សាលើកុមារនិងថាតើមានប៉ុន្មានទម្រង់ដែរចាហើយអ្នកគ្រូក៏បានជម្រាបចាឃើញថាមាន5ទម្រង់ចាដូច្នេះបើសិនជាប្រិមិត្តលោកអ្នកបានតាមដានស្ដាប់ហើយចាប់អារម្មណ៍ចង់អញ្ជើញចូលរួមចាអាចអញ្ជើញចូលរួមនៅពេលនេះបានជាមួយនឹងប្រព័ន្ធទូរស័ព្ទដូចដែលនាងខ្ញុំបានជម្រាបជូនចាជាបន្តទៀតនេះនាងខ្ញុំចង់ឲ្យអ្នកគ្រូបានជម្រាបបន្ថែមទៀតថាតើមានផលប៉ះពាល់អ្វីគេខ្លះដែរទៅដល់កុមារគ្រួសារនិងសហគមន៍ទាំងមូលចាដែលបណ្ដាមកពីអំពើហិង្សាផ្លូវភេទលើកុមារនេះចាសូមអញ្ជើញអ្នកគ្រូចាអរគុណដោយសារតែប្រធានបទយើងថ្ងៃនេះនិយាយអំពីរបៀបរក្សាសុវត្ថិភាពពីអំពើហិង្សាគ្រប់ទម្រង់ហើយជាពិសេសកញ្ចប់នេះគឺសម្រាប់កុមារដូចចានេះខ្ញុំសូមលើកឧទាហរណ៍មួយក្នុងចំណោមហិង្សាទាំង5ទម្រង់គឺតកតងជាមួយនឹងហិង្សាផ្លូវភេទគឺលើកយកការរំលោភសិទ្ធិសន្តិវៈយមនិយាយចា៎នេះខ្ញុំចង់ជម្រាបអំពីកត្តាអវិជ្ជមានឬក៏ផលប៉ះពាល់ចំពោះកុមារគ្រួសារនិងសហគមន៍ដែលមានសមាជិកគ្រួសារម្នាក់ទទួលរងនៅការរំលោភសិទ្ធិសន្តិវៈពីសំណាក់ជនសង្ស័យឬក៏ពីសំណាក់អ្នកដែលប្រព្រឹត្តបទល្មើសដូច្នេះសម្រាប់កុមារដែលជាជនរងគ្រោះយើងឃើញថាទីមួយគឺប៉ះពាល់ទៅលើរាងកាយរបស់គាត់គាត់អាចមានរបួសទៅលើផ្នែកផ្លូវភេទគាត់អាចមានផ្ទៃពោះទាំងនៅវ័យក្មេងឬក៏គាត់អាចទទួលរងនៅជំងឺកាចសាហាវដូចជាជំងឺអេដស៍ជាដើមចា៎ផ្នែកផ្លូវចិត្តគាត់ទទួលនៅអារម្មណ៍វិជ្ជមានមានន័យថាគាត់បានក្លាយទៅជា
ជនម្នាក់ដែលគេបានបំផ្លាញនូវភាពបរិសុទ្ធគាត់ប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់គាត់ហើយគាត់គិតថាគាត់ខុសពីក្មេងដតីចានេះខ្ញុំនិយាយដោយសង្ខេបចាហើយមួយទៀតជនរងគ្រោះទទួលរងនៅអារម្មណ៍មួយមិនសប្បាយចិត្តនៅពេលដែលមានអ្នកដតីនិយាយបន្ទោសទៅលើខ្លួនថាឧទាហរណ៍ជាក់ស្ដែងថាមូលហេតុនៃការរំលោភបំពានផ្លូវភេទដែលកើតឡើងលើខ្លួនដោយសារតែគាត់ស្លៀកខ្លីឧទាហរណ៍ឬដោយសារតែជនរងគ្រោះនោះដើរលេងនៅពេលយប់ឧទាហរណ៍ចាឬក៏ជនរងគ្រោះមិនចេះថែរក្សាខ្លួនឬក៏បន្ទោសផ្សេងៗមកលើជនរងគ្រោះមួយវិញទៀតវាមានជាផលប៉ះពាល់រយៈពេលវែងនិងផលប៉ះពាល់រយៈពេលខ្លីចាឧទាហរណ៍ផលប៉ះពាល់រយៈពេលវែងជនរងគ្រោះអាចជាកុមារានិងអាចជាកុមារីបើសិនជាកុមារាថ្ងៃអនាគតគាត់អាចខ្លាចគ្រូទៅជាអ្នកដែលប្រព្រឹត្តបទល្មើសបែបនេះទៅលើអ្នកដែលជំនាន់ក្រោយចាអានេះយើងនិយាយអំពីគ្រូកុមារដែលជាជនរងគ្រោះតើតោងជាមួយនឹងគ្រូសាយើងឃើញថាបន្សល់នៅស្នាមឈឺចាប់ដែលឧទាហរណ៍យើងដឹងហើយថាប្រពៃណីនៃកម្ពុជាយើងនៅពេលដែលយើងឃើញថាមានកុមារដែលជាកូនរបស់ផ្ទះណាមួយទទួលរងនៅបទល្មើសបែបនេះគាត់ប្រកាសជានិយាយថាកូននោះខ្វះភាពបរិសុទ្ធលែងមានសក្តិលែងមានភាពបរិសុទ្ធសម្រាប់ថ្ងៃរៀបការចាបន្សល់នៅសាកស្នាមឈឺចាប់បាត់បង់កិត្តិយសជាដើមហើយលើពីនេះទៅទៀតគាត់ត្រូវចំណាយផ្នែកហិរញ្ញវត្ថុនឹងដើម្បីចាយទៅលើកូនដែលជាជនរងគ្រោះនោះឧទាហរណ៍បើសិនជាការរំលោភសេពសន្ថវៈនោះបណ្ដាលឲ្យកុមារធ្លាក់ខ្លួនទៅជារបួសឬក៏ធ្លាក់ខ្លួនទៅជាមនុស្សដែលពិការឬក៏ពិការជាអចិន្ត្រៃយ៍ដែលមិនអាចទៅសិក្សាឬក៏ទៅប្រកបរបរការងារណាមួយដូច្នេះឪពុកម្ដាយរបស់គាត់នឹងត្រូវចំណាយលុយរហូតដើម្បីចិញ្ចឹមគាត់ដោយគាត់មិនអាចមានលទ្ធភាពក្នុងការរកថវិកាដោយខ្លួនឯងហើយមួយវិញទៀតគាត់អាចមានអារម្មណ៍ថាស៊ាំទៅនឹងការរំលោភបំពានបែបនេះឧទាហរណ៍ថាថ្ងៃអនាគតគាត់មានកូនណាម្នាក់ទៀតត្រូវបានគេបំពានទៅលើផ្លូវភេទបែបនេះគាត់យល់ថាវាជារឿងសាមញ្ញទេព្រោះអីកូនទី1ក៏អញ្ចឹងដែរឬក៏ឧទាហរណ៍ថាខ្លួនគាត់ដែលជាជនរងគ្រោះនោះគាត់មានកូនហើយកូនគាត់ត្រូវបានគេធ្វើអញ្ចឹងដែរគាត់មានភាពស្មទៅលើរឿងហ្នឹងចា៎ដែលឡៃសហគមន៍សហគមន៍ខ្ញុំលើកតែមួយចំណុចទេគឺតកតងជាមួយនឹងបរិយាកាសភ័យខ្លាចចា៎នេះខ្ញុំអាចលើកពីឧទាហរណ៍ជាក់ស្ដែងដែលយើងជួបប្រទះសហគមន៍មួយនោះគាត់មាននៅបទល្មើសនៃការរំលោភសិទ្ធិសន្តិវៈរៀងខ្ពស់បន្តិចដូច្នេះអ្នកពីចម្ងាយហាក់ដូចជាមិនចង់ហ៊ានចូលទៅភូមិហ្នឹងទេដោយសារគាត់យល់ថាពេលដែលចូលទៅខ្លាចគេរំលោភដូចអ្នកផ្សេងដែរហើយមួយវិញទៀតរាល់ផលិតផលដែលលក់ចេញតែឬក៏ដែលផលិតបានពីភូមិនោះអ្នកដែលនៅភូមិផ្សេងគេអត់ហ៊ានទិញទេដោយសារគេខ្លាចទៅលើអាខ្សែភ្នែកណាគេឈ្មោះមិនល្អពីសហគមន៍នោះចាអូចាឃើញថាមានផលប៉ះពាល់ច្រើនចាទាំងដល់កុមារចាគ្រួសារហើយនិងសហគមន៍របស់គាត់ផ្ទាល់តែម្ដងចាអរគុណច្រើនហើយអធិស្ឋានប្រិមិត្តចាដែលបានអញ្ជើញចូលរួមមាន2រូបមាន097និង096អាចព្យាយាមសារជាថ្មីម្ដងទៀតបើសិនជាប្រិមិត្តកំពុងតាមដានស្ដាប់ហើយចាប់អារម្មណ៍ឬក៏ប្រិមិត្តមានការចូលរួមយ៉ាងណាដើម្បីជាការលើកទឹកចិត្តផ្ដាំផ្ញើទៅដល់លោកឪពុកអ្នកម្ដាយអាណាព្យាបាលរបស់កុមារថាតើគួរជៀសវាងនឹងកាត់
ថយនៅអំពើចាហឹង្សាទៅលើកុមារយ៉ាងណានោះចាអាចអញ្ជើញចូលរួមបានជាមួយនឹងប្រព័ន្ធទូរស័ព្ទរបស់យើងទាំង3ប្រព័ន្ធហើយនាងខ្ញុំមិនអាចនឹងទទួលប្រិមិត្តបានភ្លាមៗក៏សូមអធិស្ឋានផងពុយព្រោះនាងខ្ញុំចង់ឲ្យវាគ្មិនកិត្តិយសរបស់យើងគាត់បានឆ្លើយតបឲ្យក្បោះក្បាយនិងបញ្ជាក់ជូនទៅកាន់ប្រិមិត្តបន្ថែមឲ្យកាន់តែច្បាស់ចាដូច្នេះក៏សូមអធិស្ឋានប៉ុន្តែពេលវេលានេះនាងខ្ញុំក៏អាចនឹងទទួលស្វាគមន៍ប្រិមិត្តបានអាចបន្តអញ្ជើញចូលរួមបានចាដោយប្រិមិត្តមិនទាន់ត្រឡប់មកវិញនឹងខ្ញុំក៏សូមចាក់ជូននៅសាច់រឿងខ្លីមួយចាតាក់ទងជាមួយនឹងការប្រើប្រាស់អំពើហិង្សានេះហើយបន្ទាប់ពីសាច់រឿងយើងក៏មានបទចម្រៀងចាមួយបទដែរចាដើម្បីជាការកំសាន្តចិត្តឥឡូវសូមតាមដានស្ដាប់ជាមួយនឹងសាច់រឿងខ្លីក៏ដូចជាចាស្ដាប់ជាមួយនឹងអត្ថន័យបទចម្រៀងផងដែរព្រះអីព្រះមកលឿនមើលថ្ងៃអើវើយប្រយ៉ាតាតែពុករត់ត្រែបានថ្ងៃហ្នឹងហែងច្បាស់ជាត្រូវពុកវាយទៀតហ៎ខ្ញុំអត់ចង់ទៅពុកថ្ងៃហ្នឹងខ្ញុំសូមអត់ទៅបានទេពុកចុះបងឯងមិនទៅជួយចែទូពុកផងបងប្អូនឯងនៅទូចទូចហ្នឹងបើអាណាជួយចែទូពុកឥឡូវហ្នឹងវរៈយ៉ាអញធំបានណាមកលឿនមកណែកូនបើកូនវាមិនចង់ទៅកុំបខំវាអីឲ្យវាសម្រាកមួយថ្ងៃទៅកូនពុកឯងមើលមើលខ្ញុំទៅតែឯងមានណាជួយចែទូខ្ញុំនេះណាមួយបងសណាញ់ផងហើយរោត្រីទៀតវាពិបាកណាហើយបើគ្មានអ្នកចៅទូកផងមិនដឹងស្មៅម៉ាមកដល់ផ្ទះនេះពុកខ្ញុំសុំអត់ទៅបានទេពុកខ្ញុំពុតជាអត់ចង់ទៅមែនណាពុកខ្ញុំសុំបងអរិយមិនចង់ខ្ជិលមែនហើយកំរត់ទៅម្នេះលឿនខ្ញុំព្រមបានទេវៃពុកពុកពុកកុំបាញ់ខ្ញុំពុកកុំអីតាតាជួយខ្ញុំហងតាអរិយអូយមកនេះលឿនតាកុំបាញ់កុំបាញ់តាជួយហ្នឹងបានហើយឈប់បាយកូនទៅពុកបាច់ខត់ខ្ញុំហ៎ឈប់ទៅកូនវាអត់ស្ដាប់ខ្ញុំឯងកំរត់ឯងតាតាឯងកំរត់ឯងទៅហើយឯងធ្វើអញស្ដៅតែព្រលឹមហ្មងអានេះបានហើយកូនបានហើយឮពុកឲ្យឈប់ឯងមិនឯងចង់ឲ្យពុកខឹងទាល់តែស្លាប់ឯងកូនឯងក៏បានតែពុកខត់ឯងឯងក៏មិនធ្ងន់ជាមិនខានថ្ងៃហ្នឹងឯងសកម្មភាពរបស់កូនខ្ញុំព្រឹកមិញនេះធ្វើឲ្យខ្ញុំនឹកចាំពីទង្វើរបស់ខ្លួនដែលបានធ្វើលើកូនខ្ញុំកាលពីជាង30ឆ្នាំមុនដែលខ្ញុំតែងតែប្រើអំពើហិង្សាលើវាជារៀងរាល់ថ្ងៃហិចឯងចង់ខ្ជិលឥឡូវហ្នឹងហ៎ហ៎ឯងកំរត់មើលកំរត់អញវាយឯងទាល់តែពុកពុកកំវាយខ្ញុំពុកកំរត់ពុកម៉ែម៉ែម៉ែជួយខ្ញុំផងម៉ែម៉ែម៉ែពុកវាយខ្ញុំអីយើឯងចង់ខ្លាំងហ៎កំវាយខ្ញុំកំអីពុកអើយម៉ែអើយជួយខ្ញុំផងម៉ែម៉ែអើយជួយម៉ែហើយឥឡូវខ្ញុំក៏មិននឹកស្មានថាវាយកទង្វើរបស់ខ្ញុំមកប្រើប្រាស់លើកូនវាទៅវិញចឹងស្ទាល់តែសោះនេះពិតជាកំហុសឪពុកទុកឲ្យកូនចៅមែនចៅតាឲ្យតាសុំទោសណាចៅណែឪភិរិយាទុកណាមានការចង់និយាយមួយកូនបន្តិចណាកូនអញ្ចឹងពុកមានរឿងអីនិយាយមកពុកទង្វើកូនកាលពីព្រឹកមិញណាដូចជាជ្រុលបន្តិចហើយណាកូនកូនវាធំហើយកូនឯងមិនគួរវាយវាដល់ថ្នាក់នឹងទេណាកូនវាក៏ចេះខ្មាស់គេដែរណាកូនមកពីវាខ្ជិលណាពុកខ្ញុំក៏មិនចង់ធ្វើអញ្ចឹងដែរ
តែបើបវាយវាអញ្ចឹងទៅវាអភងខ្លាចខ្ញុំទេពុកកូនចាំបានអត់កូនធំធាត់ឡើងដោយសារការវាយដំពីឪពុករាល់ថ្ងៃទង្វើកូនព្រឹកមិញនេះធ្វើឲ្យពុកមានការស្ដាយក្រោយយ៉ាងខ្លាំងដែលពុកបានធ្វើមកលើឯងហើយឥឡូវកូនយកទង្វើនេះមកប្រើលើកូនរបស់ខ្លួនឯងតពីពុកទៀតពុកចង់ឲ្យកូនធប់ធ្វើវាតទៅទៀតទៅពុកពិតជាខុសចំពោះកូនធ្ងន់ណាស់ហើយពុកក៏ឈឺចាប់ដែរដែលចៅពុកត្រូវរងហិង្សារាល់ថ្ងៃបែបនេះពុកខ្ញុំបានអត់កូនពុកអើយពុកវាមិនមែនជាកំហុសរបស់ពុកឯងទេកុំចឹងណាពុកណាណៃម៉ែវាមានការអីឲ្យវាល្ងាចមិញពុកគាត់មកជួបខ្ញុំហើយនិយាយសុំទោសខ្ញុំគាត់បាននិយាយរឿងរបស់គាត់ធ្លាប់វាយខ្ញុំកាលពីនៅក្មេងហើយគាត់បានអង្វរខ្ញុំនឹងឲ្យឈប់វាយភិរិយគាត់ថាគាត់នឹងឈឺចាប់ពេលតែឃើញខ្ញុំនឹងវាយកូនធ្វើឲ្យគាត់មានការស្ដាយក្រោយខ្លាំងមែនទែនដែលបានធ្វើខុសមកលើខ្ញុំគាត់ខ្លាចថាចៅគាត់នឹងធ្វើអញ្ចឹងដាក់តទៅកូនកូនវាទៀតមកពីគាត់ហ្នឹងមិនចង់ឃើញឪវាឯងនឹងវាយកូនតទៅទៀតខ្ញុំក៏មិនចង់ឲ្យកំហុសរបស់ខ្ញុំហ្នឹងទុកដល់កូនខ្ញុំទេម៉ែវាអប់រំកូនតែពាក្យសម្ដីល្អជាងប្រើហិង្សាណាពុកវាពុកឯងវាយឯងឯងវាយអភិរិយច្បាស់ជាភិរិយវាយកូនរបស់វាមិនខានគេហៅថាការសងសឹកតកូនតចៅអញ្ចឹងហើយកុំឲ្យកំហុសឪពុកទុកឲ្យកូនណាឪវាអូនថាចឹងឥឡូវ
ជិងកងខ្លួនអើយបាចឹងច្រើនពេកទើបនោមចំបែងកូនធ្លាប់ប្រឡែងប្រត់ពីគ្រូប្រិមត្តកំពុងតាមដានស្ដាប់ជាមួយនឹងកម្មវិធីសុវត្ថិភាពកូនយើងដែលកំពុងផ្សាយផ្ទាល់ចាត់ជូនទៅកាន់ប្រិមត្តដែលកំពុងតាមដានស្ដាប់ជាមួយនឹងវិទ្យុគ្រួសារ FM 99.5 និង FM 99.8 ដែលយើងកំពុងផ្សាយបន្តទៅខាងខេត្តកំពង់ធំចាក៏យើងមានការផ្សាយផ្ទាល់ជូនទៅដល់ប្រិមត្តតាមរយៈ Facebook Live របស់វិទ្យុគ្រួសារ FM 99.5 ផងដែរចាសូមជម្រាបសួរប្រិមត្តដែលកំពុងចូលទស្សនានិងតាមដានស្ដាប់ចាអរគុណច្រើនបើសិនជាប្រិមិត្តចាតាមដានស្ដាប់ជាមួយនឹង Facebook Live ហើយមានសំណួរក៏អាចចូលទៅកាន់ comment ចាសរសេររាល់សំណួររបស់ប្រិមិត្តចាយើងខ្ញុំនឹងផ្ដល់ជូនទៅកាន់អ្នកគ្រូផនផលការនៅក្នុងពេលនេះបានចាហើយសម្រាប់ប្រិមិត្តតាមរយៈប្រព័ន្ធទូរស័ព្ទដែលកំពុងតាមដានស្ដាប់ចាជាមួយនឹង Visu ចាក៏អាចអញ្ជើញចូលរួមចាយើងខ្ញុំរីករាយស្វាគមន៍ចានៅពេលនេះបានជាមួយនឹងប្រព័ន្ធទូរស័ព្ទរបស់យើងទាំង3ប្រព័ន្ធចាហើយក៏សូមអធិស្ឋានប្រិមិត្តផងចានាងខ្ញុំចាកំពុងចាក់ជូនបទចម្រៀងប្រិមិត្តក៏បានជើញចូលរួមដែរខាង096ចាអាចព្យាយាមសារជាថ្មីបើសិនជាប្រិមិត្តមានអ្វីជាការផ្ដាំផ្ញើលើកទឹកចិត្តនឹងការប្រុងប្រយ័ត្នការការពារកុមារយ៉ាងណាពីការប្រើប្រាស់អំពើហិង្សាចាអាចអញ្ជើញចូលរួមបាននាងខ្ញុំរងចាំទទួលស្វាគមន៍ចាជាមួយនឹងប្រព័ន្ធទូរស័ព្ទរបស់យើងទាំង3ប្រព័ន្ធឥឡូវនេះឃើញថាប្រិមិត្តខាង096លោកបានព្យាយាមចូលរួមសារជាថ្មីនឹងខ្ញុំសូមអនុញ្ញាតស្វាគមន៍ទៅកាន់គាត់តែម្ដងចាថាតើគាត់មានអ្វីចង់សាកសួរជាសំណួរមកកាន់វត្តមានភ្ញៀវកិត្តិយសចាពីកម្មវិធីសុវត្ថិភាពកូនយើងសូមជម្រាបសួរ
ចាសូមជំរាបសួរចាជំរាបសួរលោកពូអីសូមជំរាបសួរលោកគ្រូអ្នកគ្រូផងអ្នកគ្រូចាអកលឺហើយលោកពូក្មួយលឺលោកពូច្បាស់ណាស់ចាប៉ុន្តែរៀងក្រោកក្រាក់បន្តិចណាលោកពូចាហើយបានពិសាអាហារពេលរសៀលនេះហើយនៅលោកពូណាមិនចង់ហូបផងឡើយស្ដាប់តែក្មួយចាចាអរគុណចាដែលលោកពូបានតែងតែតាមដានស្ដាប់ជាមួយនឹងកម្មវិធីរបស់យើងចាហើយលោកពូមានអ្វីចង់សាកសួរជាសំណួរឬក៏មានអ្វីជាការផ្ដាំផ្ញើលើកទឹកចិត្តទៅដល់ឪពុកម្ដាយគ្រប់រូបក៏ដូចជាអាណាព្យាបាលរបស់កុមារដែរលោកពូចាតាមរៀនបែបនេះម្យ៉ាងដែរចាតាមសញ្ញាខ្ញុំចង់ផ្ដាំផ្ញើបែបនេះទេខ្ញុំចង់ថាតែតាមរៀនបែបហ្នឹងគឺថាកម្មឲ្យផលនោះតែណាគឺអក្រក់យកអក្រក់ទៅល្អជួយល្អបើគេប្រតិបត្តិពួកយើងអក្រក់ហើយយើងបន្តទៅអក្រក់យើងធ្វើល្អដល់គេវិញទៅណាចាតែចង់ឆែកចង់ស្ដាប់រៀនបែបយុវជនចង់បានចង់សិក្សាមួយអ្នកគ្រូម្ល៉េះហ្នឹងនិយាយអានេះគឺជាមូលជាក្រៅថាកម្មផលកម្មផលហ្នឹងកម្មមានន័យថាម៉េចផលមានន័យថាម៉េចគឺថាយើងអធិរថាគេធ្វើបាបកូនយើងតែទៀតពីមុនយើងធ្វើបាបកូនគេដល់បានគេធ្វើបាបកូនយើងហ្នឹងនិយាយចឹងនិយាយចឹងអលីយ៉ាចាចង់ឡើងចាំដល់កន្លែងកម្មឲ្យផលហ្នឹងកម្មមានន័យថាម៉េចផលមានន័យថាម៉េចតែធ្វើល្អបានល្អទៅអត់ស្អប់បានក្រក់មានមិនចង់ដល់ប៉ុណ្ណឹងអរគុណណាចាចាអរគុណលោកពូចាជម្រាបលាចាថ្ងៃនេះលោកពូសាកសួរតកតងពីកម្មផលប៉ុន្តែកម្មវិធីយើងផ្ដោតសំខាន់ទៅលើការរក្សាសវត្ថិភាពចាផ្ដោតជូនទៅដល់កុមារពីការប្រើប្រាស់អំពើហិង្សាផ្នែកជាលោកពូរៀងច្រឡំតិចជាមួយនឹងសៃរឿងយើងដោយសារតែគាត់ធ្វើអំពើហ្នឹងដោយសារឃើញឪពុកចាបានប្រព្រឹត្តនឹងធ្វើខុសជាមួយនឹងគាត់ហើយចាដល់ពេលគាត់មានកូនទៀតគាត់បានប្រព្រឹត្តមានន័យថាគាត់យកអ្វីដែលជាគំរូភាពដែលឪពុកធ្លាប់ធ្វើចំពោះគាត់គាត់តចាទៅដល់កូនគាត់អញ្ចឹងលោកពូគិតថាវាជាហេតុផលឬក៏ជាកម្មផលចាឬក៏អ្វីដែលកើតឡើងចាពីមុនមកចាអរគុណច្រើនហើយបើសិនជាវាគ្មិនយើងគាត់នឹងឆ្លើយជូនយើងឆ្លើយជូនលោកពូឬក៏យ៉ាងណានៅចុងម៉ោងចាដោយសារលោកពូសួររៀងឆ្ងាយពីប្រធានបទរបស់យើងដែរចាតេតុងកំផលចាអរគុណចាទោះបីយ៉ាងណាក៏អរគុណសម្រាប់លោកពូកាក់ច័ន្ទដែរប៉ុន្តែប្រិមរបស់យើងពីប្រព័ន្ធទៀតខាង097និង0ចាស986ចាដែលបានព្យាយាមចាអាចព្យាយាមសារជាថ្មីយើងខ្ញុំកំពុងរងចាំទទួលស្វាគមន៍ចាឥឡូវនេះឃើញថាពេលវេលារបស់យើងគណៈនេះម៉ោង 12:37 នាទីទៅហើយចាពេលវេលាយើងក៏លឿនប៉ុន្តែយើងនឹងបន្តចាសំណួរទៅកាន់អ្នកគ្រូផនផលការជាបន្តទៀតចង់ដឹងថាតើអ្នកណាគេខ្លះជាអ្នករំលោភបំពានចាទៅលើកុមារហើយតើនរណាគេជាអ្នករងគ្រោះពីអំពើហិង្សាលើកុមារនេះដែរចាទៅលើកុមារនេះដែរចាសូមអញ្ជើញអ្នកគ្រូចាអរគុណលោកស្រីពិធីការនេះដំបូងនេះខ្ញុំបានជម្រាបឲ្យថាអំពើហិង្សាមាន5ទម្រង់ចាដូច្នេះនេះខ្ញុំចង់ជម្រាបប្រិមិត្តអ្នកស្នាប់ទាំងអស់ឲ្យជ្រាបថាអ្នកដែលជាជនរងគ្រោះនៃអំពើហិង្សាគឺជាកុមារានិងកុមារីទាំងពីរភេទអញ្ចឹងកុមារាជាក្មេងប្រុសកុមារីជាក្មេងស្រីហើយអាយុរបស់ពួកគាត់ហ្នឹងគឺចាប់ពី0ឆ្នាំដល់ក្រោម18ឆ្នាំចាហើយបើយើងនិយាយអំពី
សេដ្ឋកិច្ចវិញគឺមានន័យថាស្ថិតក្នុងគ្រួសារដែលមានសេដ្ឋកិច្ចគ្រប់កម្រិតតាំងពីក្រនិងតាំងពីមានហើយប្រជាពលរដ្ឋខ្លះគាត់ហាក់យល់ច្រឡំថាមានតែកុមារីទេដែលដែលជាជនរងគ្រោះនៃអំពើហិង្សាឧទាហរណ៍ហិង្សាផ្លូវភេទឧទាហរណ៍ការរំលោភសិទ្ធិសន្តិវៈគាត់យល់ថាមានតែក្មេងស្រីទេដែលត្រូវបានគេរំលោភប៉ុន្តែជាការយកច្រឡំខុសក្មេងប្រុសក៏អាចធ្លាក់ខ្លួនជាជនរងគ្រោះផងដែរហើយបើសិនជាយើងនៅតែបន្តការយកច្រឡំបែបនេះកុមារានឹងងាយរងគ្រោះជាងកុមារីទៅទៀតហើយប្រឈមនឹងគ្រោះថ្នាក់កាន់តែខ្លាំងហើយលើពីនេះទៅទៀតនាងខ្ញុំក៏ចង់ជម្រាបថាតាក់ទងជាមួយនឹងកុមារាទាំងកុមារាទាំងកុមារីហើយទាំងការអប់រំគឺមិនចំពោះតែអ្នកអប់រំទទួលបានការកម្រិតអប់រំទាបទេទាំងអ្នកទទួលបានការកម្រិតអប់រំខ្ពស់ក៏អាចខ្លាចជាជនរងគ្រោះដែរហើយអ្នកដែលរំលោភបំពានវិញសួរថានរណាដោយសារតែអង្គការទស្សនៈពិភពលោកកម្ពុជាយើងធ្វើការដើម្បីគ្រប់គ្រងឬក៏គាំទ្រទៅដល់ជនរងគ្រោះជាពិសេសយើងទទួលករណីតាក់ទងជាមួយនឹងបទល្មើសផ្សេងៗករណីផ្សេងៗហ្នឹងយើងសង្កេតឃើញថាអ្នកដែលជាអ្នករំលោភបំពានហ្នឹងគឺមានទាំងមនុស្សស្រីនិងមនុស្សប្រុសឧទាហរណ៍ថាបទល្មើសរំលោភសិទ្ធិសន្តិវៈគឺមានមនុស្សប្រុសពិចារណាអញ្ចឹងទៅប៉ុន្តែតាក់ទងជាមួយនឹងអំពើហិង្សាលើរាងកាយគឺមានទាំងស្រីមានទាំងប្រុសដែលជាពុកជាម្ដាយឬក៏ជាគ្រូបង្រៀនឬក៏ជាអ្នកមើលថែទាំកុមារជាដើមចាចាអរគុណតាក់ទងជាមួយនឹងថាតើអ្នកណាខ្លះជាអ្នករំលោភបំពានលើកុមារហើយឃើញថាអ្នកគ្រូបានចែករំលែកចាទាំងពីរភេទតែម្ដងទាំងកុមារានិងកុមារីចង់ឲ្យអ្នកគ្រូជំរាបបន្តិចសម្រាប់ការរំលោភបំពានចាទៅលើកុមារទាំងពីរភេទនេះតើការរំលោភបំពានទៅលើកុមារមួយណាដែលមានភាគរយច្រើនជាងគេចាចាអរគុណបើសិនជាបើយោងតាមទិន្នន័យរបស់អង្គការទស្សនៈពិភពលោកកម្ពុជាយើងឃើញថាកុមារីមានអត្រាខ្ពស់ជាងកុមារាចាក៏ប៉ុន្តែយើងធ្វើការតែលើ9ខេត្តរាជធានីទេមិនទូទាំងប្រទេសទេចាប៉ុន្តែបើយោងតាមរបាយការណ៍របស់អង្គការដែលគេធ្វើការទៅលើកុមារាគេខ្ញុំអត់បានខ្ញុំអត់អាចបញ្ចេញឈ្មោះទេប៉ុន្តែគេបានរកឃើញអត្រានឹងស្ទើរតែដូចស្មើគ្នាជាមួយនឹងកុមារីដោយសារតែវាមានចំណុចខ្សោយមួយគឺត្រង់ថាកុមារានៅពេលដែលទទួលរងនឹងការរំលោភបំពានគឺមិនប្រាប់មនុស្សធំខុសពីកុមារីនៅពេលដែលគាត់ទទួលរងនឹងការរំលោភបំពានផ្សេងគឺគាត់តែងតែប្រាប់មនុស្សធំភាគច្រើនចាអរគុណអ្នកគ្រូចាដែលបានជួយជំរាបយ៉ាងលំអិតចាចៃជូននិងបញ្ជាក់ទៅកាន់ប្រិមត្តអ្នកស្ដាប់ក៏ដូចជាម្ដងនាងខ្ញុំផ្ទាល់ឥឡូវសូមអនុញ្ញាតស្វាគមន៍ទៅកាន់ប្រិមត្តរបស់យើងមួយប្រព័ន្ធទៀតឃើញថាគាត់បានព្យាយាមចូលរួមហើយចាពីកម្មវិធីសវត្ថភាពកូនយើងសូមជំរាបសួរចាសូមជំរាបសួរចាដូចជារៀងស្ងាត់ដល់ហើយចាអត់ឮតែម្ដងចាអធិស្ឋានប្រិមត្តខាង096ចាអាចព្យាយាមសារជាថ្មីម្ដងទៀតចានាងខ្ញុំក៏សូមអធិស្ឋាននាងខ្ញុំទទួលនឹងស្ដាប់ប្រិមត្តអត់ឮទេប៉ុន្តែនីតិរបស់ប្រិមត្តនៅតែដើរចាអញ្ចឹងក៏សូមអធិស្ឋានផងអាចព្យាយាមសារជាថ្មីចាបើសិនជាប្រិមត្តមានអ្វីជាការផ្ដាំផ្ញើលើកទឹកចិត្តនឹងថាតើប្រិមត្តមានសំណួរអ្វីខ្លះចាចង់សាកសួរមកកាន់អ្នកគ្រូផនផាកានៅក្នុងរសៀននេះចាអាចអញ្ជើញសារជាថ្មីចាអរគុណច្រើនឥឡូវ
យើងនឹងបន្តទៅទៀតដោយប្រិមិត្តលោកមិនតាន់ត្រឡប់មកវិញហើយក៏សូមអធិស្ឋានយើងទទួលប្រិមិត្តមិនបានចាមិនលឺប្រិមិត្តតែម្ដងចាដូច្នេះយើងឃើញថាសម័យបច្ចុប្បន្ននេះប្រព័ន្ធផ្សព្វផ្សាយចាក៏ដូចជាតាមរយៈ Facebook ទូរទស្សន៍វិទ្យុចានឹងហើយការប្រើប្រាស់របស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងជាពិសេសចាកុមារតូចធំហ្នឹងក៏ចេះប្រើចាប្រព័ន្ធអស់ហ្នឹងដែរចាអញ្ចឹងចង់ជំរាបសួរទៅកាន់អ្នកគ្រូថាតើវាពាក់ព័ន្ធអ្វីឬក៏មានទំនាក់ទំនងអ្វីទៅលើការរំលោភបំពានចាកុមារនេះដែរចាសូមអញ្ជើញអ្នកគ្រូចាអរគុណលោកសេធីកាន់ឌីតកតងនឹងចំណុចនេះខ្ញុំចង់ជំរាបទៅដល់កុមារចាកន្លែងពូកញ្ចប់យើងថ្ងៃនេះនិយាយតតងជាមួយនឹងកុមារចាប៉ុន្តែមុននឹងផ្ដល់ជាធីបដល់កុមារខ្ញុំសូមជម្រាបដល់ពុកម្ដាយដែលជាអ្នកដែលមានអំណាចមេបាលើកូនហ្នឹងឲ្យបានជ្រាបថាពីមុនឬក៏ឥឡូវនេះគាត់តែងតែគិតថាកុមារដែលជាកូនគាត់ហ្នឹងអាចទទួលរងនឹងគ្រោះថ្នាក់ឬក៏ការរំលោភបំពានផ្សេងផ្សេងហ្នឹងនៅពេលដែលកូនចេញទៅក្រៅឧទាហរណ៍កូនទៅសាលារៀនកូនទៅដើរលេងជាមួយមិត្តភ័ក្តិឬក៏ទៅផ្សារជាដើមហើយគ្រោះថ្នាក់ដែលគាត់តែងតែគិតមុនដំបូងហ្នឹងគឺគ្រោះថ្នាក់ចរាចរណ៍ឬក៏បើសិនជានេះអាចថាដួលម៉ូតូចាឆក់ខ្សែភ្លើងឧទាហរណ៍នៅផ្ទះអញ្ចឹងណាចាក៏ប៉ុន្តែគាត់ភ្លេចគិតអំពីកូនរបស់គាត់នៅពេលដែលគាត់ទិញទូរស័ព្ទគេហៅ smartphone ជូនកូនគាត់ហ្នឹងហើយកូនគាត់នៅផ្ទះទេហើយនៅក្នុងកន្ទប់ទៀតគាត់គិតថាលែងមិនមានជាហានិភ័យឬក៏គ្រោះថ្នាក់អីកើតឡើងដោយសារកូននៅផ្ទះប៉ុន្តែសប្តាហ៍ថ្ងៃនេះបញ្ហាតាក់ទងជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយឬក៏ digital វាកំពុងតែមានការគេហៅថាទំនាក់ទំនងខ្លាំងជាមួយនឹងការរំលោភបំពានឧទាហរណ៍ខ្ញុំលើកប្រព័ន្ធទំនាក់ទំនងសង្គមមួយយ៉ាងងាយស្រួលដែលយើងពេញនិយមបំផុតក្នុងសង្គមយើងសប្តាហ៍ថ្ងៃគឺ Facebook ចា៎នោះណាក៏មាន Facebook ដែរហើយឪពុកម្ដាយគាត់អាចបានដឹងថាកូនរបស់គាត់ដែលមាន smartphone ម្នាក់មួយឬពីរហ្នឹងកំពុងតែតាក់ទងនរណាខ្លះក្នុងមួយថ្ងៃឧទាហរណ៍ថាគាត់ឆ្លងឆ្លើយសារជាមួយនឹងជនដែលមិនស្គាល់មុខហ្នឹងថាតើប៉ុន្មានអ្នកហើយគាត់ទទួលនៅគេហៅថា add friend ឬ sub friend នៅក្នុង Facebook ហ្នឹងប៉ុន្មានអ្នកក្នុងមួយថ្ងៃចាអញ្ចឹងកត្តាទាំងអស់នេះហើយដែលអាចនាំឲ្យកុមារហ្នឹងទទួលរងនូវគ្រោះថ្នាក់ផ្សេងផ្សេងចាឧទាហរណ៍ថានៅពេលដែលកូនរបស់គាត់បង្ហោះនៅរូបភាពឧទាហរណ៍ស្អាតឬក៏រូបភាពដែលមើលទៅគួរឲ្យស្រឡាញ់ទាក់ទាញអញ្ចឹងក៏វាអាចទាក់ទាញឲ្យអ្នកដែលមាននិស្ស័យចង់ប្រព្រឹត្តបទល្មើសហ្នឹងចង់តាក់ទងមកកូនរបស់គាត់ដើម្បីទទួលបាននៅអត្ថប្រយោជន៍ផ្សេងផ្សេងជាដើមចាឬក៏អាចឈានទៅដល់ការប្រតិបត្តិផ្នែកផ្លូវភេទឬក៏ការកេងប្រវ័ញ្ចផ្សេងផ្សេងចាដូច្នេះនៅក្នុងកញ្ចប់ហ្នឹងយើងបង្រៀនកុមារហ្នឹងឲ្យចេះអំពីរបៀបនៃការការពារខ្លួនឯងគឺទី1យើងបង្រៀនគាត់ថាទាំងនៅក្នុងប្រព័ន្ធបច្ចេកវិទ្យាឬ Digital ហ្នឹងសូមឲ្យកុមារទាំងអស់ហ្នឹងមិនត្រូវបង្ហាញនៅព័ត៌មានផ្ទាល់ខ្លួនទៅលើបណ្ដាញសង្គមទាំងអស់នោះឧទាហរណ៍អាយុលេខទូរស័ព្ទព័ត៌មានលម្អិតអំពីខ្លួនឯងដូចជាអាសយដ្ឋានកន្លែងរស់នៅកន្លែងសាលារៀនជាដើមចា៎ហើយហាមមិនឲ្យកុមារនឹងឆ្លើយតបទៅនឹងសារលក្ខណៈជាសារពីអ្នកដែលមិនស្គាល់សារបែបគំរាមកំហែងឬក៏សារដែលបបួលទៅកន្លែងដែលគាត់មិនធ្លាប់ទៅហើយអ្នកនោះគឺជាអ្នកដែលគាត់មិនស្គាល់ពីមុនមកចា៎មួយវិញទៀតនោះគឺយើងលើកទឹកចិត្តឲ្យកុមារនឹង
គុំចែករំលែករូបថតឬសកម្មភាពរបស់ខ្លួនដែលឲ្យសាធារណជនបានឃើញច្រើនឧទាហរណ៍រូបថតតែគាត់ទៅចូលរួមកម្មវិធីឲ្យស្លៀកពាក់ដូចជារៀងមិនសូវជាសមរម្យចាវាអាចបង្កជាគ្រោះថ្នាក់ដល់គាត់លើកពីនេះទៅទៀតអ្វីដែលកុមារគួរដឹងនៅក្នុងការប្រើប្រាស់ប្រព័ន្ធសង្គមឬប្រព័ន្ធ Facebook ហ្នឹងគួរតែកំណត់នៅគេហៅឯកជនភាពឧទាហរណ៍ដាក់នៅ private នៅក្នុង Facebook ហ្នឹងឲ្យបានខ្ពស់ចាហើយប្រាប់ទៅដល់មនុស្សធំដែលជាឪពុកឬម្ដាយអ្នកអាណាព្យាបាលឲ្យដឹងនៅពេលដែលខ្លួនមានអារម្មណ៍មិនល្អនៅពេលដែលមាននរណាតាក់ទងមកជាដើមហើយយើងមានរឿងច្រើនទៀតដែលខ្ញុំដែលជាអ្នកសម្របសម្រួលផ្ទាល់នៅក្នុងកញ្ចប់ឧបករណ៍នេះណែនាំទៅដល់កុមារឲ្យបានដឹងចាថងចំណុចនេះនឹងខ្ញុំចង់ឲ្យអ្នកគ្រូបានបន្ថែមបន្តិចបើសិនជាយើងនិយាយអំពីឪពុកម្ដាយឬក៏អាណាព្យាបាលនៅតាមទីក្រុងប្រហែលជាគាត់អាចមានចំណេះដឹងដែលគាត់អាចនឹងជួយទៅកាន់កូនគាត់បានប៉ុន្តែសម្រាប់លោកឪពុកអ្នកម្ដាយឬក៏អាណាព្យាបាលនៅតាមស្រុកស្រែចំការប្រហែលជាគាត់មិនដឹងផងថាតើអ្វីជា Facebook ឬក៏គាត់អាចជួយកូនគាត់ដោយរបៀបណាត្រង់ចំណុចហ្នឹងចង់ឲ្យអ្នកគ្រូបានបញ្ជាក់និងបន្ថែមជូនទៅកាន់គាត់បន្តិចចាចាអរគុណលោកស្រីវិធីការនេះតកតងជាមួយនឹងកញ្ចប់ឧបករណ៍រក្សាសុខភាពកុមារពីការពីអំពើហិង្សានេះយើងបានផ្ដល់វគ្គបណ្ដុះបណ្ដាលទៅដល់សហគមន៍ចាដែលជាឪពុកម្ដាយដែលជាអ្នកមើលថែកុមារអ្នកអាណាព្យាបាលជាពិសេសកុមារផ្ទាល់នៅតាមសហគមន៍អញ្ចឹងនៅក្នុងកញ្ចប់ឧបករណ៍ហ្នឹងគឺយើងមានចំណុចមួយដែលយើងប្រាប់គាត់ថាតើអ្វីជាបច្ចេកវិទ្យា Digital ហើយវាមានអ្វីខ្លះហើយគេតាក់ទងគ្នាយ៉ាងដូចម្ដេចហើយឲ្យគាត់ហ្នឹងចេះប្រាប់ទៅកូនចាបើសិនជាគាត់ជាឪពុកម្ដាយហើយបើសិនជាគាត់ជាកូនឬក៏ជាកុមារជាយុវជនហ្នឹងគឺគាត់ចេះការពារខ្លួនចាអញ្ចឹងមានន័យថាឲ្យមុននឹងប្រាប់ពីហានិភ័យយើងប្រាប់អំពីឫសគល់នៃហានិភ័យសិនចាអរគុណច្រើនអ្នកគ្រូចាជាបន្តទៀតនេះដោយសារពេលវេលាយើងមិនចាំហើយប្រិមិត្តរបស់យើងចាខ្ញុំមិនដឹងដែរថ្ងៃនេះគាត់ចូលបន្តិចដាច់ទៅវិញបន្តិចដាច់ទៅវិញខាង090ចាហើយនឹង097ចាបើសិនជាប្រិមិត្តមានអ្វីចង់សាកសួរបន្ថែមក៏អាចអញ្ជើញចូលរួមបានពីព្រោះយើងអាចស្វាគមន៍ប្រិមិត្តចានៅសពពេលប្រហែលជា4-10នាទីទៀតដែរចាហើយភ្ជាប់គ្នានេះដែរយើងខ្ញុំចង់ដឹងពីអ្នកគ្រូបន្ថែមតកតងអំពីថាតើមានច្បាប់ឬក៏គោលនយោបាយចាអ្វីខ្លះពាក់ព័ន្ធជាមួយនឹងការការពារសុខភាពដល់កុមារនេះដែរចាអ្នកគ្រូចាមែនតើយើងមានច្បាប់និងគោលនយោបាយជាច្រើនដើម្បីការពារកុមារហើយនៅក្នុងនោះវាមានដូចជារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាយើងមានក្រមព្រំតាន់ក្រមតិធីព្រំតាន់ចាក្រមតិធីរកវេនីក្រមរកវេនីក៏ដូចជាច្បាប់តកតងជាមួយនឹងយុតិធននីតិជនចាច្បាប់ស្តីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទក៏ដូចជាច្បាប់ស្តីពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះតែខ្ញុំលើកយកច្បាប់3យកមកជជែកដើម្បីកុំឲ្យយើងនិយាយតែចំណងជើងទី1គឺតកតងជាមួយនឹងខ្ញុំអាចលើកអំពីក្រមព្រំតន់ចាក្រមព្រំតន់នៃព្រះរាជាណាចក្រកម្ពុជារបស់យើងគឺគេមានចម្ពោះទី6ហ្នឹងគឺគេនិយាយអំពីទោសដែលអាចអនុវត្តចម្ពោះអនីតិជនអញ្ចឹងគេមានតាំងពីមូលទោសដែលត្រូវអនុវត្តចម្ពោះអនីតិជនដែលមានអាយុចាប់ពី14ឆ្នាំឡើងតកតងជាមួយនឹងទទួលបានអត្ថប្រយោជន៍នៃការស្ថានសម្រាប់ទោសដែលកុមារជាអ្នកប្រព្រឹត្តបទល្មើសចាហើយតកតងជាមួយនឹងទោសការងារសហគមន៍ដែលអាចត្រូវអនុវត្តចំពោះកុមារដែលវាទោសនោះមានលក្ខណៈស្រាលជាងមនុស្សធំចាហើយបើយើងនិយាយអំពីក្រមនតិធិព្រំតាន់វិញ
ក៏ការពារកុមារដែរជាពិសេសតកតងជាមួយនឹងកុមារដែលប្រព្រឹត្តបទល្មើសហ្នឹងគឺធរៈវេលានៃការខាត់ខ្លួនរបស់អនិតិជនដែលប្រព្រឹត្តបទល្មើសហ្នឹងគឺតិចជាមនុស្សធំចា៎ដែលប្រតិមិត្តប្រិមិត្តបងប្អូនអាចចូលរួមអាចចូលទៅមើលមេត្រា96នៃក្រមនីតិវិធីព្រំតាន់នឹងបានឃើញអំពីធរៈវេលាខុសៗគ្នារវាងអនិតិជនដែលមានអាយុពី14ទៅ16ដែលប្រព្រឹត្តបទក្រិតនឹង14 16ប្រព្រឹត្តបទមិឆឹមណាហើយវាខុសគ្នាជាមួយនឹងមនុស្សអនិតិជនដែលមានអាយុ16ទៅ18ដែលប្រព្រឹត្តបទល្មើសមិឆឹមនៅក្រិតនឹងធរៈវេលានៃការខាត់ខ្លួនខុសគ្នាហើយជាពិសេសគឺខុសដាច់ជាមួយនឹងមនុស្សធំតែម្ដងចា៎លើពីនេះទៅទៀតអនិតិជនដែលមានអាយុក្រោម14ឆ្នាំគឺពុំត្រូវបានខាត់ខ្លួនឡើយនេះគឺជានេះគេគិតអំពីឧត្តមប្រយោជន៍របស់កុមារផងដែរលើពីនេះទៅទៀតថ្មីថ្មីនេះយើងមានច្បាប់ថ្មីមួយទៀតតកតងជាមួយនឹងច្បាប់ស្ដីពីយុតិធម៌អនិតិជនហើយច្បាប់ស្ដីពីយុតិធម៌អនិតិជននេះគឺបង្កើតឡើងដើម្បីគិមេកោបំណងការពារសិទ្ធិនឹងឧត្តមប្រយោជន៍របស់អនិតិជនតែប្រព្រឹត្តបទល្មើសហើយតកតងជាមួយនឹងការគ្រប់គ្រងដល់ការស្ដារនីតិសម្បទានិងការធ្វើសមរណកម្មអនិតិជនទៅក្នុងសង្គមនិងសហគមន៍ហើយដើម្បីការពារផលប្រយោជន៍សង្គមនិងសហគមន៍ហើយជាពិសេសនោះមុខងារចម្បងរបស់ច្បាប់ស្ដីពីយុតិធម៌អនិតិជនគឺបំពេញបន្ថែមទៅលើចន្លោះប្រហោងនៃក្រមនីតិវិធីព្រំតាន់ជាពិសេសតកតងជាមួយនីតិវិធីនៃអនិតិជនតែប្រព្រឹត្តបទល្មើសនេះដែលផ្ទាល់តែម្ដងចា៎កូនក្មេងនៅពេលដែលឪពុកម្ដាយប្រាថ្នាក្តៅឬការសម្លុតឬការគំរាមនោះធ្វើឲ្យគាត់ខ្លាចដូច្នេះអ្វីដែលគាត់ប្រុងនឹងធ្វើនោះគាត់នឹងមិនធ្វើហើយមកយើងទៅស្រាញ់ក្មេងហើយមកជាក្មេងសំខាន់ហើយតាយើងធ្វើម៉េចជាមួយកុមារដើម្បីកុមារបានទទួលនៅអ្វីដែលគេចង់បានកុំប្រប្រាស់អំពើហិង្សាព្រោះថាអំពើហិង្សាគឺវាមិនមែនជាដំណោះស្រាយមួយដ៏ល្អសម្រាប់កុមារនោះទេធ្វើអំពើហិង្សាថាជាការអប់រំនឹងដល់ពេលកូនកើតមកទៀតទទួលនឹងនេះអប់រំបែបហិង្សាតតគ្នាធ្វើតិចតួចទេប៉ុន្តែពេលខ្លះអាចជ្រុលទៅធ្វើឲ្យមានគ្រោះថ្នាក់គឺសូមឲ្យយើងមានការបើកចំហក្នុងការស្ដាប់កុមារជារបៀបមួយដែលបង្ហាញថាយើងស្និទ្ធស្នាលជាមួយកុមារធ្វើការលើកទឹកចិត្តទៅដល់កូនទាំងឡាយទោះបីជាគ្នាមានខុសឆ្គងអីក៏ដោយចឹងធ្វើការលើកទឹកចិត្តជានិច្ចតែសកម្មភាពនឹងពាក្យសម្ដីចិត្តដិតជាមួយនឹងកូនការលើកទឹកចិត្តជាមួយនឹងកូននិយាយសរសើរកូនលើកទឹកចិត្តកូនទោះបីជាកូនធ្វើខុសទៅតែលើកពាក្យសម្ដីនិយាយលើកទឹកចិត្តដោយការកែផ្ដល់នូវសេចក្ដីសង្ឃឹមឲ្យកូនទៅកលេចទៅមើលពេលវេលានៃកម្មវិធីសវត្ថភាពកូនយើងចាខណៈនេះម៉ោង 12:53 នាទីទៅហើយចាយើងនៅសល់ពេលប្រហែលជា 3-4 នាទីទៀតចាដូច្នេះយើងក៏នៅមានសំណួរចាជាច្រើនទៀតដែរប៉ុន្តែបើសិនជាមានប្រិមិត្តជាកូនពៅចង់អញ្ជើញចូលរួមចាផ្ដល់ជាអនុសាសន៍ចុងក្រោយចាផ្ដាំផ្ញើលើកទឹកចិត្តយ៉ាងណាចាពីការផ្ដល់នូវសវត្ថភាពដល់កុមារពីការប្រើប្រាស់អំពើហិង្សានិងការរំលោភបំពានចាទៅលើកុមារនេះចាប្រិមិត្តអាចអញ្ជើញចូលរួមបានចាអាចស្វាគមន៍ប្រិមិត្តកូនពៅប៉ុន្តែបើអត់មានទេនាងខ្ញុំនឹងបន្តចាសំណួររបស់នាងខ្ញុំទៅកាន់វត្តមានចាលោកស្រីដែលជាវិលក្មិនកិត្តិយសនៅក្នុងចារសៀលនេះតែម្ដងចាហើយក៏អរគុណសម្រាប់ប្រិមិត្តរបស់យើងជាច្រើនរូបខ្ញុំមិនដឹងថាមានបញ្ហាយ៉ាងណាចាឬក៏គាត់ចង់តេសសាកមើលយើងក៏យ៉ាងម៉េចចាអាចចាអធិស្ឋានផងហើយសង្ឃឹមថាជួបប្រិមិត្តនៅក្នុងឱកាសក្រោយៗទៀតដែរចាអរគុណអញ្ចឹងជាបន្តទៀតនេះចង់ដឹងអំពីអ្នកគ្រូផនផលការដែរចាតេតងថាតើអ្វីទៅជាកញ្ចប់ចារក្សានៅសុវត្ថិភាពចាដល់កុមារពីអំពើហិង្សាឬក៏កញ្ចប់
នេះមានអត្ថប្រយោជន៍យ៉ាងណាទៅដល់កុមាររបស់យើងគ្រប់គ្នាដែរចាសូមអញ្ជើញអ្នកគ្រូចាអរគុណតកតងជាមួយនឹងកញ្ចប់ឧបករណ៍នេះគឺជាកញ្ចប់ឧបករណ៍រក្សាសុខភាពកុមារពីអង្គការហង្សារបស់អង្គការទស្សនពិភពលោកអន្តរជាតិចាហើយកញ្ចប់នេះត្រូវបានបង្កើតសម្រាប់អង្គការទស្សនពិភពលោកអន្តរជាតិនៅក្នុងតំបន់អាស៊ីដែលក្នុងនោះមានកម្ពុជាយើងផងដែរហើយនៅក្នុងកញ្ចប់ហ្នឹងយើងមាន3ប្រភេទគឺទី1កុមារទី2សម្រាប់ឪពុកម្ដាយនិងទី3សម្រាប់សហគមន៍តែថ្ងៃនេះយើងនិយាយជាហូហែមកហ្នឹងគឺតកតងជាមួយនឹងកុមារអញ្ចឹងមានន័យថាកញ្ចប់ហ្នឹងកញ្ចប់ទី1នេះគឺមានអត្ថប្រយោជន៍ខ្លាំងសម្រាប់កុមារដែលមានអាយុចាប់ពី5ទៅដល់ក្រោម18ឆ្នាំនៅក្នុងវគ្គបណ្ដុះបណ្ដាលផ្ទាល់គឺគេបែងចែកអាយុពី5ទៅ7 8ទៅ10និង11ទៅ17ហើយវាមានអត្ថប្រយោជន៍សម្រាប់កុមារទាំងអស់ដែលជាដែលបានចូលរួមរៀនហ្នឹងគឺដឹងអំពីសិទ្ធិរបស់គាត់មួយសំខាន់គឺសិទ្ធិទទួលបានសុខភាពនិងការការពារចាពីសង្គមចាពីឪពុកម្ដាយពីគ្រួសារពីអ្នកដែលពាក់ព័ន្ធរបស់គាត់ហើយដឹងអំពីការប៉ះពាល់ដែលសមស្របនិងមិនសមស្របឧទាហរណ៍បើគេប៉ះពាល់គាត់ចំកន្លែងឯកជនរបស់គាត់ថាតើវាជាការប៉ះពាល់ត្រឹមត្រូវឬមិនត្រឹមត្រូវហើយគាត់គួរតែរកនរណាដើម្បីជួយគាត់បើសិនជាគាត់បានខ្លាចទៅជាជនរងគ្រោះតែបើសិនជាគាត់មិនតាន់ខ្លាចជាជនរងគ្រោះទេនោះកុមារអាចដឹងអំពីរបៀបការពារខ្លួនថាបើសិនជារឿងហ្នឹងរៀបនឹងកើតលើគាត់តើគាត់ត្រូវធ្វើដូចម្តេចអញ្ចឹងនៅក្នុងកញ្ចប់ហ្នឹងអត្ថប្រយោជន៍មួយទៀតហ្នឹងគឺប្រាប់ទៅកុមារថាកុមារមានសិទ្ធិនិយាយថាទេនៅពេលដែលរឿងនោះរៀបនឹងកើតឡើងលើគាត់ហើយចាក់ចេញពីស្ថានភាពនោះគឺទៅហើយទៅប្រាប់មនុស្សធំដែលគាត់ពេញចិត្តអញ្ចឹងគេហៅថាពាក្យកន្លឹះនៅក្នុងកញ្ចប់ឧបករណ៍នេះមាន3មានទេទៅនិងប្រាប់ចាហើយមួយវិញទៀតតកតងជាមួយនេះចំណុចនេះក៏ឲ្យកុមារដឹងអំពីប្រភេទនៃអំពើហិង្សាដូចញញខ្ញុំបានជម្រាបពីដើមមកអញ្ចឹងហើយដឹងអំពីអ្នកដែលអាចជួយគាត់បានអាចមានជាឧទាហរណ៍ថាមនុស្សធំពេញវ័យណាដែលគាត់អាចទុកចិត្តគាត់ទៅប្រាប់ឬក៏ទៅប្រាប់ទៅអាជ្ញាធរហើយបើសិនជាគាត់ឈឺតើខាងណាជាអ្នកជួយគាត់មណ្ឌលសុខភាពចាស់ឬក៏មន្ទីរពេទ្យបង្អែកជាដើមចាស់ឬក៏មន្ត្រីនៃអង្គការសង្គមស៊ីវិលដែលធ្វើការទៅលើរឿងការពារកុមារជាដើមចាស់ដូចជាអង្គការទស្សនពិភពលោកជាដើមផងដែរចាអរគុណច្រើនអ្នកគ្រូចាដូច្នេះដោយសារពេលវេលាយើងបានអស់ហើយជាចុងក្រោយចានៃកម្មវិធីតើអ្នកគ្រូមានមតិយោបល់ការផ្ដាំផ្ញើលើកទឹកចិត្តយ៉ាងណាទៅកាន់ប្រិមិត្តដែលកំពុងតាមដានស្ដាប់មុននឹងយើងបញ្ចប់កម្មវិធីមួយម៉ោងនេះចាចាអរគុណបងស្រីសម្រាប់នាងខ្ញុំផ្ទាល់ក្នុងនាមជាអ្នកបច្ចេកទេសផ្នែកសុខភាពកុមារនាងខ្ញុំសូមស្នើសុំក៏ដូចជាលើកទឹកចិត្តដល់ឪពុកម្ដាយគ្រប់រូបសមេត្តាប្រើប្រាស់នៅវិធីសាស្ត្រវិជ្ជមាននៅក្នុងការព្រៀនប្រដៅអប់រំកូនពីព្រោះកុមារការគិតភាពទទួលខុសត្រូវនៅមានកម្រិតដោយសារគាត់មានអាយុនៅក្រោម18ឆ្នាំអញ្ចឹងបើសិនជាយើងប្រើប្រាស់នៅអំពើហិង្សាវាអាចជ្រុលដល់របួសនៃការដូចតជាស្លាប់ឬពិការជាដើមដែលនាំឲ្យពុំដាយសោកស្ដាយអស់មួយជីវិតហើយការអប់រំបែបវិជ្ជមានទទួលបានអត្ថប្រយោជន៍ច្រើនសម្រាប់កុមារក៏ដូចជាសម្រាប់មនុស្សចំនួនក្រោយនៃគ្រួសាររបស់យើងទៀត
ចាសូមអរគុណអរគុណច្រើនអ្នកគ្រូចាដែលបានចំណាយពេលជិត1ម៉ោងពេញនេះក្នុងការផ្ដល់និងចែករំលែកទៅកាន់ប្រិមត្តអ្នកស្ដាប់របស់យើងចាតកតងជាមួយនឹងការរក្សាសុវត្ថិភាពកុមារពីអំពើហិង្សាចាដូច្នេះប្រិមត្តបើសិនជាមិនចាំបានទាំងអស់នៅរាល់ការបកស្រាយការចែករំលែកពីសំណាក់វត្តមានភ្ញៀវកិត្តិយសរបស់យើងនៅក្នុងរសៀលនេះប៉ុន្តែចាំចុងក្រោយចាតកតងជាមួយនឹងកញ្ចប់ឧបករណ៍ចាដែលយើងត្រូវជួយដល់កុមារឬក៏ជួយដល់កូនរបស់យើងនៅពេលដែលជួបនៅអំពើហិង្សាឬក៏ការរំលោភបំពានផ្សេងៗសូមប្រាប់គាត់ឲ្យឆ្លើយថាទេឬក៏ឲ្យទៅហើយនឹងប្រាប់ចាទៅដល់អាចបើសិនជាគាត់ជាកុមារឬក៏គាត់ជាកូនយើងអាចឲ្យគាត់មកប្រាប់យើងបើសិនជាគាត់ជួបប្រទះនៅរឿងផ្សេងៗចាដែលពាក់ព័ន្ធជាមួយនឹងគាត់ចាដូច្នេះអរគុណច្រើនហើយសូមព្រះដូចជាព្រះទ្រង់ប្រទានពរថារសាទៅដល់ប្រិមិត្តគ្រប់ក្រុមគ្រួសារជាពិសេសទៅដល់កុមារាកុមារីដែលកំពុងចាជួបប្រទះឬក៏កំពុងតាមដានស្ដាប់ជាមួយនឹងកម្មវិធីសវត្ថភាពកូនយើងនៅក្នុងរសៀលនេះអរគុណប្រិមិត្តជាច្រើនរូបដែលខំព្យាយាមចាអញ្ជើញចូលរួមប៉ុន្តែនាងខ្ញុំអធិស្ឋានមិនអាចនឹងទទួលបានព្រ្លៀមឬក៏ប្រិមិត្តបានដាច់ទៅវិញចាស់ដោយប្រការណាមួយនឹងខ្ញុំក៏សូមអធិស្ឋានផងដែរប៉ុន្តែសង្ឃឹមថាជួបប្រិមិត្តអ្នកស្ដាប់នៅក្នុងឱកាសក្រោយៗក៏ដូចជាសប្ដាហ៍ក្រោយផងដែរចាអរគុណច្រើនសូមព្រះបានប្រទានពរ